ម៉ាថាយជំពូក26ខ្ញុំបានជូនសូមអរគុណប្រទៀងហើយយើងស្ដាប់ទាំងអស់គ្នាចូលពិចារណាពីសត្វស្លាបនៅលើអាកាសវាមិនសាបព្រោះមិនជ្រូតកាត់ឬប្រមូលដាក់ក្នុងជង្រុកផងតែព្រះពុទ្ធបិតានៃអ្នកដែលគង់នៅឋានសួគ៌ទ្រង់ចិញ្ចឹមវាឯអ្នករាល់គ្នាតើគ្មានតម្លៃលើសជាងសត្វទាំងនោះទេឬអីពេលដែលខ្ញុំក៏លើកមើលនៅក្នុងព្រះបន្ទូលនេះខ្ញុំក៏បានសួរមកខ្លួនខ្ញុំហើយក៏បានសួរទៅដល់បងប្អូនដូចគ្នាដែរថាតើយើងបានពិចារណាពីសត្វស្លាបនៅលើអាកាសដែរឬទេមិនជាការចាប់អារម្មណ៍ប៉ុន្មានទេចំពោះជីវិតមនុស្សពីព្រោះជាការដែលយើងធ្លាប់ឃើញវាហើរនៅក្នុងលំហអាកាសឃើញវារោគស៊ីហើយយើងមិនពិបាកចិញ្ចឹមវាទេវាចេះរោគចំណីអាហារខ្លួនវាហើយយើងក៏មានពាក្យនិយាយថាសត្វដូចជាស្រួលវារោគស៊ីតែមកគេមកគេបងប្អូនកុំឲ្យភ្លេចពាក្យនេះទុកពាក្យនេះដើម្បីយើងបន្តនៅក្នុងមេរៀនដែលព្រះទ្រង់នឹងបើកសម្ដែងឡើងសត្វវារោគស៊ីតែមកគេមកគេហើយវាបានជីវរស់បានពីព្រោះព្រះទ្រង់ចិញ្ចឹមវាទៅតាមបទគម្ពីរទៅតាមព្រះបន្ទូលដែលបានបើកសម្ដែងឡើងថាព្រះទ្រង់ចិញ្ចឹមវាឯអ្នករាល់គ្នាព្រះម្ចាស់និយាយទៅកាន់មនុស្សលោកទូទៅនៅលើពិភពលោកនេះឯអ្នករាល់គ្នាគឺសំដៅទៅលើមនុស្សគ្រប់សត្វតើគ្មានតម្លៃលើសជាងសត្វទាំងនោះទេឬអីពេលដែលលើពាក្យនេះទើបយើងមានការកន្ត្រាក់អារម្មណ៍យើងមានការចាប់អារម្មណ៍ត្រេះរិះហើយពិចារណាពីសត្វស្លាបមនុស្សតែងយល់ថាយើងមានតម្លៃជាងសត្វយើងប្រសើរជាងសត្វដូច្នេះហើយបានជាពេលដែលយើងឆ្លោះគ្នាក្តីអ្នកណាម្នាក់ដែលហ៊ានថាយើងអាចហៅយើងថាឆ្កែឬក៏អាឆ្មាឬក៏អាគោឬក៏អាក្របីយ៉ាងយើងដូចម្ដេចមានចិត្តក្តៅមានការឈឺចាប់យ៉ាងក្រៃលែងហើយអ្វីពីព្រោះយើងដឹងថាយើងជាមនុស្សដែលមានតម្លៃលើសជាងសត្វកណាគេប្រៀបយើងទៅនឹងសត្វធ្វើឲ្យយើងឈឺចាប់កដៅណាស់ទោះបីជាមានភ្លៀងផ្គរមេឃត្រជាក់យ៉ាងណាក្តីក៏មិនបាត់ភាពកដៅនៅក្នុងចិត្តនោះដែរគឺខឹងណាស់ពីព្រោះយើងក្រនបើជាងសត្វយើងជាមនុស្សដែលដឹងខុសត្រូវសម្រាប់ជីវិតមិនដូចជាសត្វទេព្រះបន្ទូលថ្ងៃនេះព្រះអង្គឲ្យយើងពិចារណាឲ្យយល់យ៉ាងជាក់ច្បាស់ហើយពិតប្រាកដនៅបំណងដែលព្រះទ្រង់ឲ្យយើងពិចារណាពីសត្វស្លាបដែលហើរលើអាកាស
កុំឲ្យគ្រាន់តែឮព្រះបន្ទូលខ្ញុំឮមនុស្សជាច្រើនបាននិយាយថាពេលឮព្រះបន្ទូលពីរោះណាជួនកាលក៏លក់មិនដឹងខ្លួនរួចហើយក៏អត់ដឹងអ្វីសោះពេលដែលព្រះបន្ទូលចប់ក៏ចប់ជាមួយព្រះបន្ទូលដែរអត់បានយល់អ្វីទាល់តែសោះគ្រាន់តែពីរោះប៉ុណ្ណោះក្នុងព្រះបន្ទូលគឺព្រះដែលបានប្រទានមកគឺសម្រាប់ឲ្យយើងយល់ឲ្យយើងគិតឲ្យយើងពិចារណាថ្ងៃនេះនៅក្នុងព្រះបន្ទូលព្រះអង្គម្ចាស់បានបញ្យល់ឲ្យយើងបានដឹងខ្លួនគឺយើងពិតជាអ្នកដែលមានតម្លៃលើសជាងសត្វស្លាបមនុស្សទាំងអស់មានតម្លៃលើសជាងសត្វស្លាបប៉ុន្តែនៅក្នុងព្រះបន្ទូលនេះគឺព្រះអង្គម្ចាស់មិនអើយើងធ្វើទៅតាមសត្វទេកុំអើយល់ខុសពីព្រោះមានមនុស្សមួយចំនួនយល់ខុសហើយក៏បាននិយាយពាក្យនេះមកបានជាខ្ញុំនិយាយថាមិនយល់ព្រះបន្ទូលទេព្រះអង្គចង់ឲ្យយើងដឹងទី1ថាព្រះបានយកប្រទេសទុកដាក់នឹងមនុស្សលោកខ្លាំងណាស់ព្រះអង្គទ្រង់ជួយព្រះអង្គទ្រង់ចិញ្ចឹមព្រះអង្គទ្រង់ការពារព្រះអង្គទ្រង់ថែរក្សាគត់គង់ជួយឲ្យមានសេចក្តីអំណររីករាយហើយរស់នៅក្នុងភាពសុខសាន្តនៃព្រះអង្គម្ចាស់ព្រះជួយឲ្យអ្នកជឿពិតប្រាកដបានចម្រើនឡើងបានលូតលាស់បានសម្បូរសបាយរុងរឿងមិនឲ្យយើងរស់នៅតែមួយគេមួយគេដូចជាសត្វនោះឡើយបងប្អូនស្ដាប់បានទេកន្លែងនេះពីព្រោះមនុស្សមួយចំនួនបាននិយាយថាអ្នកជឿព្រះគេអត់ខ្វល់ទេគេរស់តែមួយគេមួយគេពាក្យនេះគឺអត់យល់ព្រះបន្ទូលព្រះទេបំណងព្រះមិនឲ្យមនុស្សដូចសត្វទេមនុស្សមានតម្លៃជាងសត្វមនុស្សមិនអាចរស់មួយគេមួយគេដូចសត្វបានឡើយបានជាព្រះទ្រង់ចម្រើនដល់អ្នកណាដែលស្មោះត្រង់ដែលជឿជាមួយនឹងព្រះអង្គទ្រង់ចម្រើនឲ្យបានហូយឲ្យបានលូតលាស់នៅក្នុងជីវិតមានភាពល្អប្រសើរសេរីរុងរឿងភាពថ្កុំថ្កើងឡើងនៅក្នុងការដែលយើងមានព្រះអង្គម្ចាស់ជាអ្នកគ្រប់គ្រងជាអ្នកចិញ្ចឹមជាអ្នកការពារនេះហើយជាបំណងបហាតីព្រះយើងនឹងមានសំណួរជាច្រើនហេតុអ្វីហេតុអ្វីបានជាព្រះអង្គម្ចាស់យកប្រតីទុកដាក់នឹងមនុស្សដូច្នេះពីព្រោះព្រះអង្គដឹងថាមនុស្សមានសមត្ថភាពមនុស្សមានចំណេះចេះដឹងមនុស្សចេះកោតខ្លាចព្រះចេះគោរពព្រះនៅពេលដែលយើងកោតខ្លាចព្រះគឺយើងបានទទួលប្រាជ្ញាពីព្រះអង្គពេលដែលយើងមានប្រាជ្ញាពីព្រះអង្គគឺយើងចេះធ្វើការអ្វីជាច្រើនលើសជាជាងសត្វมันអាចប្រៀបទៅជាមួយនឹងសត្វបានឡើយនេះហើយដែលព្រះម្ចាស់ចង់បើកចង់កន្ត្រាក់ភ្នែកយើងកុំឲ្យយើងមានទស្សនៈគិតថាអ្នកជឿព្រះព្រោះតែមកគេមកគេបានហើយបងប្អូនយល់ខុសយល់ខុសគឺយើងបន្ទាបខ្លួនយើងអន់ជាងសត្វបើកាលណាយើងរស់តែមកគេមកគេព្រះមានបំណងជាច្រើនសម្រាប់ជីវិតមនុស្សដូច្នេះចំពោះពីដែលយើងឮពីមនុស្សដែលបាននិយាយថាអ្នកជឿព្រះក្រាន់តែមួយរស់បានហើយសូមបងប្អូនជួយកម្លាចិត្តដល់អ្នកនោះផងប្រាប់ថាអ្នកឯងអត់យល់ព្រះបន្ទូលព្រះទេព្រះអង្គមិនចង់និយាយដូច្នោះទេ
មរុយមរស់គឺជាសត្វតែប៉ុណ្ណោះព្រះអង្គឲ្យមនុស្សបានថ្កុំថ្កើងព្រះអង្គឲ្យមនុស្សបានមានមុខមាត់មានឋានៈមានកេរ្តិ៍ឈ្មោះជាបំណងព្រះចុះបើសិនជាបងប្អូនឮពាក្យគេនិយាយថាជឿព្រះគ្រាន់តែមរុយមរស់បានហើយបាច់ខ្វល់អីច្រើនបងប្អូនគិតយ៉ាងដូចម្ដេចខ្ញុំសួរដល់បងប្អូនទាំងអស់គ្នាតើបងប្អូនគិតដូចម្ដេចខ្ញុំថាអាចត្រូវប៉ុន្តែតិចណាត្រូវដែរប៉ុន្តែតិចដូចជាសូមយើងពិចារណាទាំងអស់គ្នាពីព្រោះអ្នកជឿព្រះសូមបងប្អូនកលេចមើលឲ្យវែងឆ្ងាយអ្នកដែលជឿព្រះគឺមានអ្នកមានស្រុកស្ដំអ្នកជឿព្រះជាស្ដេចអ្នកជឿព្រះជាមន្ត្រីអ្នកជឿព្រះជាអ្នកមានយសស័ក្តិធំដុំអ្នកជឿព្រះជាថៅកែនៅលើលោកីនេះហើយអ្នកជឿព្រះក៏ជាអ្នកដែលគ្រប់គ្រងនៅលើប្រទេសនេះមួយនេះមួយនោះដែរបើអញ្ចឹងបើសិនជាអ្នកជឿព្រះគិតតែមកគេធ្វើម្ដេចឲ្យយើងខ្លាយទៅជាស្ដេចជាមន្ត្រីបានដូច្នេះវាខុសហើយពីគំនិតដែលមនុស្សដែលបាននិយាយថាជឿព្រះគ្រាន់តែមរស់បើបងប្អូនបានមរស់មិនមែនខ្លាយជាស្ដេចជាមន្ត្រីទេស្ដេចមន្ត្រីមិនមែនគ្រាន់តែមរស់ទេគឺហូហៀជីវិតហូហៀជីវិតដែលសម្បូររុងរឿងជាបំណងព្រះឲ្យអ្នកដែលជឿព្រះអង្គឆ្ពោះទៅភាពនោះឯងដូច្នេះបងប្អូនកុំឲ្យដាក់គំនិតយើងឲ្យទៀបដូចជាសត្វកុំឲ្យធ្វើដូច្នោះយើងអាចឃើញគិតពិចារណាប៉ុន្តែយើងត្រេះរិះយកន័យដែលសំខាន់ដែលព្រះម្ចាស់ចង់បើកសម្ដែងចង់បន្តអារម្មណ៍សម្រាប់ជីវិតយើងបំណងព្រះចង់ឲ្យមនុស្សចេះគិតវែងឆ្ងាយបំផុតសម្រាប់ជីវិតពីព្រោះជីវិតនេះអ្នកដែលរស់នៅជាមួយព្រះអង្គមិនមែនរស់នៅមួយថ្ងៃទេបើសិនជាព្រះអង្គការពារយើងបានអាយុកាន់តែច្រើនទៅទៀតបើព្រះអង្គទ្រង់សពប្រហាតីដូច្នេះជីវិតយើងគឺមានន័យក្នុងការដែលយើងរស់នៅលើលោកីយ៍សពថ្ងៃនេះបើសិនជាមនុស្សរស់តែមួយគេមួយគេគឺមិនអាចខ្លាយទៅជាថៅកែទេមែនទេបងប្អូនមិនអាចធ្វើថៅកែទេថៅកែមិនមែនរស់មួយគេទេបើរស់មួយគេមិនមែនថៅកែទេមែនទេដូច្នេះបងប្អូនត្រូវយល់នៅក្នុងពាក្យទាំងអស់នេះមួយទៀតបើសិនជាបងប្អូនឮគេនិយាយថាអ្នកជឿព្រះដូចជាមិនសូវព្រួយអ្នកជឿព្រះដូចជាក្រចាស់អ្នកជឿព្រះហាក់ដូចជារីករាយសប្បាយនៅក្នុងជីវិតខ្ញុំនិយាយថាត្រូវច្រើនបើបងប្អូនណាឮគេនិយាយដូច្នេះគឺត្រូវច្រើនពាក្យដែលគេបាននិយាយនោះពីព្រោះអ្វីពីព្រោះយើងជួយខ្លួនយើងបានហើយព្រះជួយយើងថែមទៀតបានជាយើងមិនសូវព្រួយយើងមានអ្នកជំនួយមានអង្គព្រះជាអ្នកជំនួយរាល់ថ្ងៃយើងខ្វះអ្វីព្រះអង្គមិនថែមយើងត្រូវការអ្វីព្រះអង្គជួយយើងដូច្នេះបានជាយើងមិនសូវព្រួយតែកណាមនុស្សមិនសូវព្រួយយ៉ាងដូចម្ដេចក្រចាហើយបងប្អូនហើយតែកណាបងប្អូនសប្បាយចិត្តបងប្អូនរីករាយគឺភាពចាស់បងប្អូនមិនងាយមកប៉ះបងប្អូនទេគឺបងប្អូនទឹកមុខស្រស់ញញឹមជានិច្ចជាបំណងព្រះដែលព្រះឲ្យយើងរីករាយរីករាយបងប្អូនដឹងបងប្អូនឮពាក្យនេះថារីករាយប៉ុន្តែយើងរីករាយទៅអត់កើតព្រោះអីព្រោះយើងអត់ទុកចិត្តព្រះអង្គពីព្រោះយើងដាច់ពីព្រះអង្គយើងគិតតែខ្លួនយើងនោះហើយដែលយើងមានបន្ទុកមានបញ្ហាដូច្នេះខ្លួនយើងរួមជាមួយនឹងព្រះគ
ឺយើងបានប្រសើរដែលជាបំណងព្រះយើងជាមួយនឹងព្រះកម្ចាត់ដាច់អីសោះតែកណាបងប្អូនដាច់ម្នាក់ឯងគឺមានបញ្ហានៅក្នុងជីវិតបើកណាយើងជប់តែជាមួយនឹងព្រះអង្គគឺបងប្អូនប្រកាសជាក្រោះចាស់ហើយបងប្អូនមើលសប្តាហ៍នេះគេថាពួកនេះគ្រីស្ទៀនក្រោះចាស់ណាភាគច្រើនចំឬគេនិយាយដូច្នោះគឺត្រូវមែនពីព្រោះអ្នកគ្រីស្ទៀនគិតដែរតែមិនគិតខ្វល់ខ្វាយឲ្យហួសប្រមាណទេគឺធ្វើតាមព្រះបន្ទូលព្រះពឹងព្រះគឺព្រះជួយមួយទៀតសូមបងប្អូនមើលគម្ពីរទំនប់ដំកើងជំពូក147ខ11បានមានបន្ទូលថាគឺព្រះយេហូវ៉ាទ្រង់សព្រហត្តីនឹងអស់អ្នកដែលកោតខ្លាចទ្រង់ហើយនឹងអស់អ្នកដែលសង្ឃឹមដល់សេចក្តីសប្បុរសរបស់ទ្រង់តែប៉ុណ្ណោះនេះហើយជាគោលសំខាន់ព្រះអង្គសព្ទហាតៃនឹងអ្នកណាអ្នកដែលកោតខ្លាចព្រះអង្គអ្នកដែលកោតខ្លាចព្រះអង្គនេះមិនមែនកោតខ្លាចតែថ្ងៃបរិសុទ្ធមួយថ្ងៃទេណាបងប្អូនហើយគឺកោតខ្លាចដល់ព្រះអង្គរាល់ថ្ងៃគោរពឲ្យធ្វើតាមព្រះអង្គមានទំនាក់ទំនងជាមួយនឹងព្រះអង្គម្ចាស់រាល់ថ្ងៃហើយមានសេចក្តីសង្ឃឹមដល់សេចក្តីសប្បុរសរបស់ទ្រង់គ្រប់គ្នាយល់ដឹងថាព្រះទ្រង់អាចជួយយើងបានអ្នកជឿព្រះគឺរក្សាសេចក្តីជំនឿឲ្យបានល្អនៅជានិច្ចជាមួយនឹងព្រះអង្គមានភាពកោតខ្លាចចំពោះព្រះជានិច្ចគោរពសរសើរលើកតម្កើងព្រះអរគុណព្រះធ្វើតាមព្រះយកព្រះជាធំលើអ្វីទាំងអស់សង្ឃឹមក្នុងព្រះគ្រប់គ្រាថែមទាំងនិយាយថាខ្ញុំស្រឡាញ់ព្រះអស់ពីជំរៅចិត្តមែនទេបងប្អូនដែលមានធ្លោយពាក្យនេះទេខ្ញុំស្រឡាញ់ព្រះណាស់ខ្ញុំស្រឡាញ់ព្រះបងប្អូនថានិយាយថារហូតដល់ថាបើអត់ព្រះក៏ខ្ញុំមិនរស់ដែរធំណាស់បងប្អូនហើយពាក្យនេះគឺធំធេងមែនទែនប៉ុន្តែបើយើងតោកមិនទាន់ដល់កន្លែងនោះក៏យើងនិយាយថាខ្ញុំស្រឡាញ់ព្រះខ្ញុំស្រឡាញ់ព្រះបើបងប្អូនស្រឡាញ់ព្រះកុំឲ្យភ្លេចនៅអ្វីដែលព្រះអង្គម្ចាស់បានសួរទៅពេត្រុសតើអ្នកពេញចិត្តនឹងខ្ញុំដែរទេឬអីតើអ្នកស្រឡាញ់ខ្ញុំដែរទេឬអីពេត្រុសឆ្លើយដូចម្ដេចព្រះករុណាថ្លៃវិសេសទូបង្គំស្រឡាញ់ព្រះអង្គទូបង្គំពេញចិត្តនឹងព្រះអង្គនៅពេលដែលព្រះម្ចាស់ឮពាក្យពេត្រុសឆ្លើយដូច្នោះតើព្រះអង្គនៅស្ងៀមឬក៏ព្រះអង្គធ្វើដូចម្ដេចព្រះអង្គបានប្រាប់ចូលឲ្យចំណៃកូនជាមស៊ីផងបើស្រឡាញ់ព្រះអង្គដែលចេញពីក្នុងចម្រើចិត្តមែនឲ្យចំណៃកូនជាមស៊ីផងព្រះអង្គសួរពេត្រុស3ដងទី2ព្រះម្ចាស់ថាឲ្យឃ្វាលហ្វូងជាមទី3ឲ្យចំណៃដល់ហ្វូងជាមបងប្អូនបានចូលនៅក្នុងការឲ្យចំណៃដល់កូនជាមគឺបងប្អូនអាចមានសិទ្ធឃ្វាលហ្វូងជាមកាលណាបងប្អូនមានសិទ្ធឃ្វាលហ្វូងជាមអាចឲ្យចំណៃដល់ហ្វូងជាមថែមទៀតចឹងហើយបានជាសាវករបស់ផងព្រះម្ចាស់ធ្វើការនេះរហូតដល់រីកសាយពេញលើពិភពលោកសព្វថ្ងៃនេះទាំងមូលដោយសារសាវករបស់ផងព្រះម្ចាស់បានឲ្យចំណៃដល់កូនជាមបានរក្សាហ្វូងជាមហើយនឹងឲ្យចំណៃដល់ហ្វូងជាមរបស់ផងព្រះអង្គម្ចាស់ដូច្នេះយើងទាំងអស់គ្នាបានមានចំណែកទូចមួយនៅក្នុងកិច្ចការងារបម្រើចំពោះព្រះអង្គ
បងប្អូនទាំងអស់គ្នាបានឲ្យចំណៃដល់កូនជាមរបស់ផងព្រះអង្គជួយក្នុងកិច្ចការងារព្រះបងប្អូនទាំងអស់គ្នាបានគ្រប់គ្រងការពារនៅក្នុងព្រះបន្ទូលរបស់ផងព្រះអង្គម្ចាស់កុំឲ្យបងប្អូនយើងយល់ខុសពីបំណងដែលព្រះមានមកសម្រាប់ជីវិតយើងគ្រប់គ្នាក្នុងការគោរពការកោតខ្លាចចំពោះព្រះអង្គម្ចាស់ជាទូអង្គព្រះដូច្នេះនៅក្នុងគម្ពីរទម្រង់ដំកើនេះគឺបញ្ជាក់ឲ្យយើងឃើញថាព្រះអង្គសពប្រហាតីនឹងអស់អ្នកដែលកោតខ្លាចទ្រង់គឺពិតប្រាកដ្វីត្បិតតែព្រះអង្គស្រឡាញ់មនុស្សលោកទាំងអស់លើពិភពលោកនេះមែនប៉ុន្តែទ្រង់សពប្រហាតីនឹងអ្នកដែលកោតខ្លាចព្រះអង្គជាជាងអ្នកដែលមិនគោរពដល់ព្រះអង្គម្ចាស់ចឹងហើយបានព្រះអង្គម្ចាស់ឲ្យយើងពិចារណាឲ្យយើងត្រេះរិះកុំឲ្យយើងគ្រាន់តែមើលព្រះបន្ទូលព្រះពិចារណាត្រេះរិះទៅបងប្អូនយល់ពីតម្លៃដែលព្រះអង្គម្ចាស់ចង់ប្រាប់ការដែលជឿព្រះដែលមានន័យការដែលជឿព្រះដែលបានរួចពីបន្ទុកពីបញ្ហាការដែលជឿព្រះដែលធ្វើឲ្យយើងមានលក្ខណៈចម្រើនរួចលាស់គឺជាការដែលបងប្អូនគោរពខ្លាចព្រះធ្វើតាមព្រះអង្គដែលចេញពីក្នុងជំរៅចិត្តយើងផ្ទាល់រាល់ថ្ងៃក្នុងការដែលយើងរស់នៅលើលោកីយ៍សប្តាហ៍នេះយើងនឹងសួរខ្លួនយើងថានៅពេលដែលខ្ញុំហ៊ានបញ្ចេញពាក្យថាខ្ញុំស្រឡាញ់ព្រះអង្គព្រះអង្គឲ្យយើងឲ្យចំណៃដល់កូនជាមរបស់ផងព្រះអង្គដូច្នោះបើយើងយល់ព្រមនឹងឲ្យចំណៃដល់កូនជាមរបស់ផងព្រះអង្គនៅពាក្យមួយដែលខ្ញុំបងប្អូនបានកត់ទុកបានកំណត់ទុកដែលយើងនិយាយថាយើងបានតែមកគេបានហើយយើងរស់តែមកគេបានហើយតើធ្វើដូចម្តេចយើងឲ្យចំណៃដល់កូនជាមរបស់ព្រះបាននេះជាសំណួរមួយដែលឲ្យបងប្អូនទាំងអស់គ្នាមានការកន្ត្រាក់អារម្មណ៍សម្រាប់សេចក្តីពិតដែលព្រះទ្រង់នឹងបើកសម្ដែងបើដូចពាក្យដូច្នោះមែនតើធ្វើដូចម្តេចដែលខ្ញុំនិយាយថាខ្ញុំស្រឡាញ់ព្រះខ្ញុំអាចឲ្យចំណៃដល់កូនជាមរបស់ព្រះបានបើខ្ញុំមានតែមកគេខ្លួនឯងទេខ្ញុំមិនអាចឲ្យខ្លួនខ្ញុំដាច់បានទេខ្ញុំមិនអាចជួយដល់អ្នកដទៃបានទេបើខ្ញុំមានតែមកគេដូច្នេះបើអញ្ចឹងពាក្យដែលយើងថាស្រឡាញ់ព្រះវាអត់អាចធ្វើបានទេបើយើងមានតែមកគេមានទេបងប្អូនអាចបងប្អូនអាចយល់បងប្អូនអាចចាប់បានដូច្នោះកុំឲ្យយើងមានគំនិតគិតធ្វើដូចជាសត្វតទៅទៀតកុំឲ្យធ្វើដូចជាសត្វយើងអាចយកសត្វមកពិចារណាបានប៉ុន្តែកុំឲ្យធ្វើដូចសត្វត្រូវតែមានប្រាជ្ញាមកពីព្រះចេះដោះស្រាយចេះលៃលោកចេះទុកដាក់ហើយចេះគិតវែងឆ្ងាយហើយយើងចេះដាក់ហើយចេះគិតវែងឆ្ងាយព្រះអង្គម្ចាស់ក៏បានលើកមេរៀនបង្រៀនឲ្យយើងមើលសត្វស្រមោចបងប្អូនចាំទីតើស្រមោចវាធ្វើដូចម្ដេចជាសត្វមួយទូចល្អិតប៉ុន្តែស្រមោចចេះគិតវែងឆ្ងាយសម្រាប់ជីវិតរបស់ផងវាចេះសន្សំចំណីអាហារទុកនៅពេលរដូវភ្លៀងពេលរដូវភ្លៀងខ្លាំងវាចេញទៅរោគមិនបានគឺវាមានចំណីអាហារនោះសម្រាប់ស៊ីឲ្យបានរស់តទៅទៀតដូច្នេះនៅក្នុងព្រះបន្ទូលព្រះគឺមានចម្រៅអាកំបាំងជាច្រើនដែលបងប្អូនត្រូវយល់ត្រូវពិចារណាប៉ុន្តែគោលសំខាន់គឺកុំឲ្យល្វើយកុំអោយរសាយចិត្តដាច់ចេញពីព្រះទោះបីជាយើងមានបន្ទុកមានបញ្ហាគ
្មានឱកាសគ្មានពេលវេលាជាមួយព្រះអង្គយ៉ាងណាក្តីកុំឲ្យល្វើយនៅក្នុងសេចក្តីជំនឿក៏កុំឲ្យយើងរសាយចិត្តដាច់ចេញពីសេចក្តីជំនឿចូលបន្តឲ្យមានភាពខ្ជាប់ខ្ជួនជាមួយនឹងព្រះម្ចាស់ផ្ទាល់ខ្លួនរាល់ថ្ងៃជាមួយនឹងព្រះអង្គនោះព្រះម្ចាស់នឹងរៀបចំនៅអ្វីដែលបងប្អូនសូមដល់ព្រះអង្គឲ្យមានជ័យជំនះហើយបងប្អូនអាចមានសមត្ថភាពធ្វើបាននៅពេលដែលយើងទូលសូមដល់ព្រះគឺព្រះម្ចាស់ទ្រង់នឹងឆ្លើយទ្រង់នឹងបំពេញសម្រាប់ជីវិតយើងគ្រប់គ្រប់គ្នាបងប្អូនចេះទុកដាក់បងប្អូនចេះលៃលោកបងប្អូនចេះដោះស្រាយបើអញ្ចឹងយ៉ាងដូចម្តេចយើងប្រសើរជាងសត្វឆ្ងាយណាស់មែនទេបងប្អូនណានេះហើយដែលព្រះម្ចាស់មានព្រះបន្ទូលថាមនុស្សយើងវាមានតម្លៃលើសជាជាងសត្វស្លាប់ដែលហើរលើអាកាសពីព្រោះការដែលយើងចេះដូច្នេះហើយបានជាព្រះម្ចាស់និយាយថាយើងវាមានតម្លៃលើសជាងសត្វធ្វើឲ្យយើងដឹងថាការដែលយើងរស់នៅលើលោកីយ៍នេះមិនមែនសម្រាប់តែខ្លួនយើងប៉ុណ្ណោះទេគឺសម្រាប់ព្រះដែលព្រះបានឲ្យព្រលឹងវិញ្ញាណយើងមកកើតនៅលើលោកីយ៍នេះដូច្នោះអ្វីដែលធ្វើឲ្យជីវិតមនុស្សដែលព្រះបន្ទូលបានបើកសម្ដែងថាមនុស្សមានតម្លៃជាងសត្វស្លាប់គឺមនុស្សដែលមានព្រះជាអ្នកគ្រប់គ្រងបើបងប្អូនគ្មានព្រះជាអ្នកគ្រប់គ្រងទេយើងមិនបានមានតម្លៃលើសពីសត្វទេនេះជាព្រះបន្ទូលដែលត្រូវបើកសម្ដែងនៅថ្ងៃនេះយើងមើលអ្វីដែលយើងមិនបានស្គាល់ព្រះគឺត្រូវបាត់បង់ត្រូវសាបសូន្យជីវិតដែលស្គាល់ព្រះមិនច្បាស់លាស់គឺត្រូវរងវេទនាអត់ហួសផុតពីសត្វទេអ្នកដែលហួសផុតគឺជាអ្នកដែលគោរពអ្នកដែលធ្វើតាមអ្នកដែលកោតខ្លាចអ្នកដែលដំកើងព្រះអ្នកដែលរស់តាមព្រះបន្ទូលរបស់ផងព្រះអង្គជាប់ជាមួយនឹងព្រះម្ចាស់ជានិច្ចទើបជីវិតអ្នកនោះមានតម្លៃលើសជាងសត្វដូច្នេះបងប្អូនឃើញហើយនៅក្នុងពេលបច្ចុប្បន្នសប្តាហ៍នេះមនុស្សមួយចំនួនជឿព្រះពិតប្រាកដប៉ុន្តែនៅក្នុងអ្នកដែលជឿព្រះមួយចំនួនមិនទាន់បានច្បាស់លាស់ជាមួយនឹងព្រះអង្គហើយមួយចំនួនទៀតតាមគេតាមឯងមួយចំនួនទៀតគិតទៅតាមគំនិតដែលខ្លួនចង់ដូច្នេះគឺមានបញ្ហាជាច្រើននៅក្នុងអ្នកជឿខ្ញុំអត់និយាយអ្នកមិនជឿទេយើងដឹងថាអ្នកដែលមិនជឿនោះគឺគ្មាននៃអ្វីដែលអាចទទួលសេចក្តីសង្គ្រោះសម្រាប់ជីវិតបានឡើយគឺវាដាច់ពីប្រហោះរបស់ផងព្រះអង្គបាត់ទៅហើយព្រះអង្គមិនអាចការពារបានព្រះអង្គមិនអាចជួយបានទេអ្វីដែលគេបានទទួលពោដោយសារព្រះបង្អើព្រះពោពីឋានសួគ៌មកហាក់ដូចជាទឹកភ្លៀងដែលមនុស្សសុចរិតនិងមនុស្សទុចរិតបានទទួលពីព្រះមកប៉ុន្តែអ្នកដែលមិនស្គាល់ព្រះគេអត់ថាព្រះទេគេថាជាកម្លាំងជាគំនិតដែលគេខំធ្វើប៉ុន្តែអ្នកដែលជឿព្រះឲ្យគុណសម្បត្តិទៅព្រះអង្គថាព្រះជាអ្នកប្រទានពរគឺពិតប្រាកដអញ្ចឹងហើយបានសេចក្តីថានៅក្នុងមនុស្សគឺបែងចែកជាច្រើនអញ្ចឹងហើយបានជាព្រះម្ចាស់មានព្រះបន្ទូលថានគរឋានសួគ៌ប្រៀបដូចជាអ្វីដូចជាអួនបងប្អូនចាំទេអួនដាក់ទៅក្នុងទឹកគឺជាប់ត្រីជាច្រើន
ប៉ុន្តែយ៉ាងដូចម្ដេចមិនមែនយកមកទាំងអស់ទេត្រីនោះត្រូវរើសចេញត្រីណាដែលគេពេញចិត្តគេយកត្រីណាពេញចិត្តគេបោះចោលទៅវិញដូចគ្នានគរព្រះព្រះអង្គទ្រង់រែងអ្នកដែលជឿចំពោះព្រះអង្គកាលណាយើងមិនច្បាស់លោះគឺយើងធ្លាក់ចេញពីកញ្ច្រែងនៃព្រះអង្គចាស់ទ្រង់រែងយើងអត់បានទទួលសេចក្តីសង្គ្រោះពីព្រះអង្គឡើយតែបើយើងនៅជាប់នៅក្នុងកញ្ច្រែងនៃព្រះអង្គម្ចាស់រែងព្រះអង្គម្ចាស់រើសទុកយើងនឹងបានទទួលសេចក្តីសង្គ្រោះពីព្រះដូច្នេះសេចក្តីជំនឿបើយើងអត់ច្បាស់អត់ពិតប្រាកដបើយើងគ្រាន់តែធម្មតាធម្មតានោះព្រះអង្គមិនអាចសង្គ្រោះយើងបានឡើយបើយើងជឿព្រះចិត្តយើងនៅឆ្ងាយពីព្រះអង្គឆ្ងាយពីកិច្ចការងាររបស់ផងព្រះក៏យើងមិនអាចមានទំនាក់ទំនងស្និទ្ធស្នាលជាមួយនឹងព្រះម្ចាស់បានដែរបញ្ជាក់ហើយបានសេចក្តីថានេះដែលជឿព្រះដែលមានន័យដែលមានតម្លៃលើសជាងសត្វគឺជាអ្នកដែលជឿព្រះគោរពហើយរស់តាមព្រះបន្ទូលនៃព្រះកោតខ្លាចព្រះអង្គទើបជីវិតមានន័យហើយមានប្រជាស្ដារពីព្រះអង្គចាស់មនុស្សរស់សម្រាប់ព្រះគឺជាអ្នកដែលមានអាហារថ្វាយចំពោះព្រះបងប្អូនចាំទេពាក្យនេះពេលដែលព្រះម្ចាស់បានធ្វើដំណើរទៅស្រីសាសាមារីកណ្ដាលថ្ងៃត្រង់គឺព្រះអង្គម្ចាស់ស្រីបានទៅដល់វត្តដងស្រីសាសាមារីបានមកព្រះម្ចាស់បានផ្សាយដំណឹងល្អប្រាប់ចំពោះនាងនាងក៏ទទួលព្រះអង្គហើយនាងក៏អសប្បាយក៏ទៅប្រាប់ដល់ពួកអ្នកភូមិផងឲ្យបានមកទទួលព្រះម្ចាស់ព្រះយេស៊ូវថាជាព្រះដែលនាងមានសេចក្តីអំណររីករាយដែលដឹងពីអ្វីដែលព្រះយេស៊ូវទ្រង់ប្រាប់ជាការមួយដែលសំខាន់សម្រាប់ព្រះបន្ទូលព្រះពេលនោះយ៉ាងដូចម្ដេចពួកសិស្សនាំគ្នាចេញទៅទិញម្ហូបអាហារយកមកឲ្យព្រះអង្គពេលដែលមកជួបដល់ព្រះអង្គយកអាហារទៅថ្វាយព្រះអង្គព្រះអង្គថាព្រះអង្គមានអាហារព្រះអង្គហើយពួកសិស្សស៊ូគ្នាណាយកអាហារមកឲ្យព្រះអង្គព្រះអង្គថាព្រះអង្គមានអាហារព្រះអង្គទទួលហើយតើអាហារព្រះយេស៊ូវគឺអ្វីអាហារព្រះគឺអ្វីគឺព្រលឹងមនុស្សម្នាក់ដែលបានទទួលជឿព្រះអង្គជាច្បាស់ពិតប្រាកដមានសេចក្តីអំណររីករាយហើយផ្សាយដំណឹងល្អទៅដល់អ្នកដទៃឲ្យបានស្គាល់ព្រះអង្គម្ចាស់នោះហើយជាអាហាររបស់ព្រះចុះយើងដែលយើងមានតម្លៃលើសជាងសត្វដែលយើងមានព្រះគង់ជាមួយតើយើងមានអាហារឲ្យដល់ព្រះដែរឬទេបើបងប្អូនមានអាហារឲ្យដល់ព្រះគឺជាអ្នកដែលរោគប្រលឹងមនុស្សថ្វាយចំពោះព្រះដូច្នេះហើយដំណឹងល្អពេលសកកម្មចំណែកដែលបងប្អូនចូលរួមជួយដល់បងប្អូននៅស្រុកខ្មែរដែលប្រលឹងជាច្រើនដែលរងចាំទទួលដំណឹងល្អព្រះដែលបងប្អូនបានជួយជាប្រគុណមួយដ៏ធំដែលយើងមានចំណែកទូចមួយនៅក្នុងកិច្ចការងារព្រះអង្គជួយបងប្អូនអស់សប្បាយដែលយើងមានចំណែកនៅក្នុងព្រះជួយបងប្អូនអស់សប្បាយដែលយើងបាននៅជាប់នៅក្នុងអួនដែលព្រះម្ចាស់បានជ្រើសរើសដែលព្រះម្ចាស់ទ្រង់បានរើសជាគោលសំខាន់ដែលយើងមាននីតិក្នុងកិច្ចការងារបម្រើចំពោះព្រះអង្គម្ចាស់ដូច្នេះព្រះបន្ទូលកណានិយាយកាន់តែមានលក្ខណៈជាច្រើនដែលយើងចង់ដឹងហើយយើងចង់យល់ដូច្នេះខ្ញុំសង្ខេបថ្ងៃនេះដើម្បីឲ្យយើងបានយល់យ៉ាងជាក់ច្បាស់ដែលព្រះម្ចាស់បានមានបន្ទូលថាតើអ្នករាល់គ្នាគ្មានតម្លៃលើសជាងសត្វទាំងនោះទេចាប់អារម្មណ៍ណាស់ណាបងប្អូនបងប្អូនមានតម្លៃលើសជាងសត្វគឺបងប្អូនមានព្រះបងប្អូនកោតខ្លាចព្រះបងប្អូនគោរពព្រះនោះទើបមានតម្លៃលើសជាងសត្វបើពុំដូច្នោះទេគឺយើងមិនខុសពីសត្វឡើយទោះបីជាអ្នកសប្បាយអ្នកហ៊ឺហានៅលើលោកីនេះ
ាអ្នកមានមុខមានមាត់ធំយ៉ាងណាក្តីក៏ត្រូវធ្លាក់ទៅក្នុងសេចក្តីវេទនាពីព្រោះព្រះមិនបានសង្គ្រោះដល់អ្នកដែលមិនកោតខ្លាចព្រះអង្គចាស់នោះឡើយត្រូវតែកោតខ្លាចចំពោះព្រះដូច្នេះអ្នកដែលកោតខ្លាចចំពោះព្រះយើងឃើញហើយគឺជាសេចក្តីសង្គ្រោះដែលបានកើតដល់មនុស្សឲ្យមនុស្សបានរួចផុតពីអំពើបាបការដែលបងប្អូននិយាយព្រះបន្ទូលប្រាប់ដល់អ្នកដទៃដែលមិនស្គាល់ព្រះហើយអ្នកនោះឈប់ប្រព្រឹត្តអំពើបាបនោះហើយជាអាហាររបស់ព្រះអង្គមនុស្សមួយបានទទួលសេចក្តីសង្គ្រោះពីព្រះជឿព្រះយេស៊ូវជាព្រះបុត្រានៃព្រះអ្នកនោះជឿព្រះយេស៊ូវថាជាព្រះអង្គសង្គ្រោះដល់ខ្លួនអ្នកនោះគោរពថ្វាយបង្គំព្រះអង្គរៀនព្រះបន្ទូលរបស់ព្រះធ្វើតាមព្រះបន្ទូលដែលបានបើកសម្ដែងឡើងដោយសេចក្តីទុកចិត្តនិងសេចក្តីស្រឡាញ់ដែលព្រះបានប្រទានឲ្យអ្នកនោះហើយដែលមានចំណែកជាអ្នកមានអាហារថ្វាយចំពោះព្រះអង្គខ្ញុំជឿថាបងប្អូនចង់បានណាខ្ញុំក៏ចង់បានបងប្អូនក៏ចង់បានដូច្នេះសំខាន់គឺត្រូវឲ្យយើងយល់ព្រះបន្ទូលឲ្យបានច្បាស់ហើយពិតប្រាកដបងប្អូននឹងធ្វើការនេះបានដោយមានព្រះគង់ជាមួយព្រះទ្រង់ការពារបងប្អូនព្រះឲ្យបងប្អូនទាំងអស់គ្នាមានគំនិតវែងឆ្ងាយមិនឲ្យមានគំនិតដូចជាសត្វដែលហើរលើអាកាសនោះឡើយសូមព្រះម្ចាស់ប្រទានពរ